្វីដែលប៉ះពាល់ធំគឺការរំលោភបទល្មើសរំលោភប្រៃឈើនេះត្រូវទប់ឲ្យបានអ្វីខ្លះដែលប្រិមត្តគួរដឹងពីវិនិស្សកម្មប្រៃឈើនៅកម្ពុជាទី1ក្នុងរយៈពេលមិនដល់1ឆ្នាំក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីកូនលោកហ៊ុនម៉ាណែតកម្ពុជាបាត់បង់គម្របព្រៃឈើរហូតដល់ទៅជាង 120,000 ហិកតាទំហំនៃការបាត់បង់នេះស្មើនឹងទីក្រុង Los Angeles ដ៏ធំមួយនៅសហរដ្ឋអាមេរិកនេះបើយោងតាមទិន្នន័យពីផ្ការណបរបស់កម្មវិធី Global Forest Watch នៃសាកលវិទ្យាល័យ Maryland នៅសហរដ្ឋអាមេរិកទី2ក្នុងរយៈពេលជាង2ទសវត្សរ៍គឺចាប់តាំងពីឆ្នាំ2001រហូតដល់ឆ្នាំ2023កម្ពុជាបាត់បង់គម្របព្រៃឈើរហូតដល់ទៅជិត3លានហិកតាឬស្មើនឹងប្រមាណ 32% នៃគម្របព្រៃឈើសរុបជាង7លានហិកតានៅកម្ពុជាទី3កាលពីឆ្នាំ2010កម្ពុជាមានគម្របព្រៃឈើធម្មជាតិជាង7លានហិកតាលាតសន្ធឹងលើផ្ទៃដីប្រមាណ 42% នៃផ្ទៃដីកម្ពុជាសរុបទី4តំបន់ដែលរងនឹងការកាប់បំផ្លាញព្រៃឈើខ្លាំងជាងគេក្នុងឆ្នាំ2023ភាគច្រើនគឺជាតំបន់ព្រៃកាពីនៅក្នុងនោះរួមមានដែនជម្រកសត្វព្រៃព្រៃឡង់ដែនជម្រកសត្វព្រៃបឹងពែដែនជម្រកសត្វព្រៃភ្នំសំកុសឧទ្យានជាតិជួរភ្នំក្រវាញនិងឧទ្យានជាតិវើនសាយសៀមប៉ាងទី5ការកាប់បំផ្លាញព្រៃឈើមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ជីវភាពបរិស្ថានជីវៈចម្រុះនិងបង្កឲ្យមានការប្រែប្រួលអាកាសធាតុប៉ុណ្ណោះទេក៏ប៉ុន្តែតាមការសិក្សាស្រាវជ្រាវថ្មីមួយដោយសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Sophia University នៅប្រទេសជប៉ុនរកឃើញថាការកាប់បំផ្លាញព្រៃឈើក៏ធ្វើឲ្យប៉ះពាល់ដល់សុខភាពកុមារដូចជាក្រិនទម្ងន់មិនគ្រប់គីឡូឬកម្ពស់ទាបជាងធម្មតាក្រៅពីនេះចំពោះស្ត្រីដែលរស់នៅតំបន់កាប់បំផ្លាញព្រៃឈើវិញអាចប្រឈមនឹងជំងឺស្លេកស្លាំងនិងជំងឺគ្រុនចាញ់ជាដើម